សូមអរគុណដល់ក្រុមសម្ដែងសូមឲ្យក្រុមសម្ដែងមានសុខភាពល្អទទួលបានជោគជ័យគ្រប់ភារកិច្ចនិងទទួលបានជោគជ័យលើការសិក្សាសូមអរគុណកម្មវិធីចុងក្រោយសូមលោកសូមលោកនាយកសាលានៃលុយសាលាដានរងប្រកាសបាត់តាំងពីពួរក្នុងសារកម្រិតរបស់សិស្សនេះចាប់ពីកម្រិតសូមអរគុណសូមរំលឹកជំរាបសួរអស់លោកលោកស្រីដែលមានយកតែនេះហើយព្រះសម្មាមកមកទីត្រូវ
ទិញណាទិញណាដើរទិញទិញបានហើយបានហើយទិញតិចតែលើតែអត់តែហើយអត់ហើយអូអត់ហើយអូមានអីចូលអីស្មោះអត់ទេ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 អត់